ជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំសូមចែករំលែកនៅ clear ជាភាសាអង់គ្លេសមួយចំនួនទៅដល់បងប្អូនជាបន្តហើយ clear ទាំងអស់នេះបងប្អូនប្រើនៅពេលដែលបងប្អូនណែនាំខ្លួនបងប្អូនទៅប្រាប់អ្នកបងប្អូនទៅជួបដំបូងឬក៏ចង់បង្កើតមិត្តភ័ក្តិជាមួយពួកគាត់បងប្អូនអាចប្រើ clear ទាំងអស់នេះបានអញ្ចឹងតោះទៅរៀនទាំងអស់គ្នា English phrases for introducing yourself and making friends clear សំខាន់សម្រាប់ការណែនាំខ្លួននិងការបង្កើតមិត្ត Clear ទី1 Hi I'm ឈ្មោះរបស់យើង and you Hi I'm ឈ្មោះ and you ចឹងកន្លែង name នេះគឺដាក់នេះជំនឿន័យថាយើងដាក់ឈ្មោះយើងកន្លែងនឹងមក and you ដាក់វងកញ្ចក់យើងអាចសួរត្រឡប់ទៅគេវិញបានឬក៏សួរក៏បានចឹងគាត់ឧទាហរណ៍ថា Hi I'm Chamrong and you Hi I'm and you Hi I'm and you ចឹងកន្លែងនេះគឺដាក់ឈ្មោះយើងមកនេះថាឈ្មោះអីចឹងមក and you នេះគឺយើងប្រើថាចុះអ្នកវិញចុះអ្នកវិញ Hi I'm and you Clear ទី2 Nice to meet you Nice to meet you Nice to meet you រីករាយណាស់ដែលបានជួបប្រពៃណាស់ដែលបានជួប Nice to meet you Clear ទី3 Where are you from Where are you from Where are you from តើអ្នកមកពីប្រទេសណាដែរតើអ្នកមកពីប្រទេសណាដែរយើងមិនឃើញថាប្រទេសទេប៉ុន្តែយើងអាចប្រែថាមកពីប្រទេសណាបាន Where are you from គឺសំដៅទៅប្រទេស Where are you from តើអ្នកមកពីប្រទេសណាដែរជាបន្ត What do you do What do you do What do you do តើអ្នកប្រកបការងារអ្វីដែរតើអ្នកប្រកបការងារអ្វីដែរ What do you do What do you do លេខបន្ទាប់ What do you like to do What do you like to do in your free time ចឹងតែជាការសម្ដែងចង់ថាយើងពេលថាយើងមិនបាច់ដាក់ហ្នឹងក៏បានដែរគេដាក់ត្រឹមថា What do you like to do ใน in free time គឺក្នុងរយៈពេលនៃ in your free time ចឹងដល់ទៀត What do you like to do in your free time តើអ្នកចូលចិត្តធ្វើអ្វីនៅពេលទំនេរយើងដាក់ត្រឹមតែអ្នកចូលចិត្តធ្វើអ្វីក៏បានដែរអានេះយើងបន្ថែមនៅពេលទំនេរ What do you like to do in your free time បន្ទាប់ What's your phone number What's your phone number What's your phone number Phone number គឺលេខទូរស័ព្ទតើលេខទូរស័ព្ទរបស់អ្នកលេខប៉ុន្មានតើលេខទូរស័ព្ទរបស់អ្នកលេខប៉ុន្មាន What's your phone number What's your phone number លេខចុងក្រោយ Do you have Facebook Do you have Facebook Do you have Facebook ប្រដៅតែមានប្រើទេតែមានប្រើទេ Do you have Facebook Do you have Facebook បាទជាងយើងសរុបមកតែយើងបាននិយាយខ្លះ Hi I'm and you Hi I'm Chamrong and you Hi I'm Ida and you សួស្ដីខ្ញុំឈ្មោះចម្រុងខ្ញុំឈ្មោះធីតាជួយអ្នកវិញ Nice to meet you Nice to meet you រីករាយណាស់ដែលបានជួបប្រពៃណាស់ដែលបានជួប Where are you from Where are you from តើអ្នកមកពីប្រទេសណាដែរ What do you do What do you do តើអ្នកប្រកបការងារអ្វី What do you like to do in your free time What do you like to do in your free time តើអ្នកចូលចិត្តធ្វើអ្វីនៅពេលទំនេរ
What's your phone number? What's your phone number? តើលេខទូរស័ព្ទរបស់អ្នកលេខប៉ុន្មាន Do you have Facebook? Do you have Facebook? តើអ្នកមានប្រើ Facebook ទេបាទយ៉ាងម៉េចហើយបងប្អូនអរគ្នាបន្ទាប់ពីបានដឹងហើយនឹងបានរៀនអំពី clear ទាំងអស់នេះខ្ញុំគិតថាបងប្អូនប្រកាសជាអាចប្រើប្រាស់បានទៅតាមតម្រូវការហើយកុំភ្លេច like share វីដេអូនេះទៅកាន់មិត្តភ័ក្តិរបស់បងប្អូនឲ្យគាត់បានចេះទាំងអស់គ្នាហើយបើសិនជាមានការសំណូមពរឲ្យខ្ញុំលើកជាមេរៀននៃផ្សេងយកមកបង្រៀនបងប្អូនអាច comment នៅកន្លែង comment បានអញ្ចឹងខ្ញុំអរគុណច្រើនសូមជម្រាបលា